លបងឌួងឆៃបានលាចាសិកាបនមកវិញហើយទាំងក្តីអឡោះអឡាយជាទីបំផុតបងប្អូនជាទីគោរពរាប់អានបាទលបងឌួងឆៃបានបួសមួយរយៈបាទនៅពេលថ្មីថ្មីនេះដោយសារតែសកម្មភាពបើកើតឡើងនៅក្នុងក្រុមគ្រួសារក៏ដូចជាបួសដើម្បីស្វែងយល់ព្រះធម៌ហើយនឹងដើម្បីរងាប់អារម្មណ៍ដែលកំពុងតែកើតមានឡើងដែលធ្វើឲ្យព្រះអង្គពិតជាមានការខឹងយ៉ាងខ្លាំងជាពិសេសរឿងរ៉ាវគ្រួសារដែលធ្វើឲ្យព្រះអង្គមិនអាចអត់ទ្រាំបាននឹងបង្កើតទៅជារឿងកង្វល់យ៉ាងច្រើននៅក្នុងសកម្មភាពនេះលោកបងឌួងឆៃលោកបានទៅបួសមួយរយៈពេលដែរនឹងដើម្បីបានរងាប់ចិត្តជាពិសេសរងាប់ចិត្តកាចរបស់លោកដើម្បីយកមកប្រធមយកមកឲ្យធ្វើបាយចិត្តឲ្យស្រោតបូតនៅក្នុងសកម្មភាពមួយនេះឥឡូវនេះលោកបានលាចាកសិក្ខាបទហើយបន្ទាប់ពីបួសមួយរយៈពេលនេះនោះប្រការណាខ្ញុំបាទឌួងឆៃបានលាចាកសិក្ខាបទមកវិញហើយបាទទាំងក្តីអឡោះអឡៃជាទីបំផុតនឹងសូមអរព្រះគុណនិងអរគុណចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គលោកយាយលោកតាពូមីងពុកម៉ែបងប្អូនទាំងឡាយដែលតែងតែស្រឡាញ់រាប់អាននិងគាំទ្រខ្ញុំព្រះករុណាខ្ញុំបាទរហូតមកនឹងសូមអរព្រះគុណនិងអរគុណចំពោះព្រះគុណម្ចាស់គ្រប់ព្រះអង្គលោកអាចារ្យគណៈកម្មាធិការវត្តមនីប្រសិទ្ធិវង្សជាពិសេសខ្ញុំព្រះករុណាសូមថ្លែងអំណរអរគុណនិងអរព្រះគុណករុណានិងគ្រប់យ៉ាងនិងអរគុណយ៉ាងជ្រាលជ្រៅជាទីបំផុតចំពោះសម្ដេចឧត្តមហ៊ុនសាគតិបណ្ឌិតបួងរាលោកអ៊ូវនិងសម្ដេចព្រះសង្ឃនាយករងទី3នៃព្រះរាជាណាចក្រកម្ពុជាដែលមានប្រតិយសន្តោប្រពរទានដល់ខ្ញុំព្រះករុណាបានស្នាក់នៅអាស្រ័យអំឡុងពេលសាងភ្នួរគុណបំណាច់ដ៏ធំធេងមួយនេះខ្ញុំព្រះករុណាខ្ញុំនឹងចងចាំទុកនៅក្នុងបេះដូងជារៀងរហូតជាចុងក្រោយសូមប្រគេនពរនិងជូនពរបានរួចចាកផុតពីទុកទាំងពួងគ្រប់គ្រប់ព្រះអង្គបាននឹងគ្រប់គ្រប់គ្នាប្រកបដោយសេចក្តីសុខជានិរន្តរ៍រៀងទៅនឹងសូមឲ្យពិភពលោកទាំងមូលជាពិសេសប្រទេសកម្ពុជាបានចាក់ផុតអំពីជំងឺរាតត្បាត COVID-19 នៅក្នុងពេលឆាប់ឆាប់ខាងមុខនេះផងដែរបាននេះគឺជាការលើកឡើងរបស់បដិជ្ជគុណឌួងឆៃបន្ទាប់ពីបាទព្រះអង្គបានលាចាកសិក្ខាបទនៅក្នុងការលាចាកសិក្ខាបទនេះទំនងជាបាទកំពុងតែនឹងរៀបចំចិត្តដើម្បីតតាំងរឿងក្តីជាមួយនឹងអតីតភរិយាឬយ៉ាងម៉េចយើងមិនដឹងនោះទេបន្ទាប់ពីបាទម្ដាយរបស់ព្រះអង្គបានប្រកាសជាសាធារណៈថាគាត់នឹងទៀមទារោគយុទ្ធធម៌ជូនកូនមកវិញបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like